បាទសូមគោរពជម្រាបសួរប្រិមិត្តបងប្អូនទាំងអស់គ្នាវិលមកតាមដានព្រមមានជាប្រចាំថ្ងៃបាទថ្ងៃនេះគឺតកតងនឹងអ្នកនិពន្ធដ៏ល្បីមួយនៅក្នុងផលិតកម្ម Galaxy លេខនាវត្រាគ្រប់បាទគឺបងប្អូនធ្លាប់បានស្គាល់ហើយដែលម្ចាស់បតបាទនិពន្ធឲ្យខេមគឺបតជាច្រើនដូចជាសុំឲ្យពេលមកបាទគឺសុំវៃហ្វាយអញ្ចឹងទៅបាទគឺលោក យឹមតាស្រងបែបជាល្បីមែនទែននិពន្ធនៅវ័យក្មេងបាទយឹមតាស្រងបញ្ជាក់ច្បាស់ច្បាស់ថាការទទួលលោកព្រីបសវត្តជាតារាចម្រៀងល្បីនៅប្រទេសកម្ពុជាចូលរួមនៅក្នុងផលិតកម្ម Galaxy លេខនាវត្រាគ្រប់ប្រុសតែបាទប្រុសតែអ្វីតោះលោកយឹមតាស្រងអ្នកនិពន្ធដ៏ល្បីឈ្មោះបានបញ្ជាក់ពីវិស័យ របស់ដែលថាចាក់ខុសវិស័យបងប្អូនបាទរបស់ផលិតកម្មកាឡាក់ស៊ីក្នុងការទទួលយកលោកព្រាបសវត្តដែលជាតារាចម្រៀងល្បីនៅប្រទេសកម្ពុជាមិនមានការបាទចុះកងត្រានោះឡើយបាទលក្ខណៈថាគាត់បាននិយាយថាជាស្ម័គ្រចិត្តទៅវិញទៅមកបាទនៅក្នុងជំនួសបាទជាអ្នកសារព័ត៌មានបាទខ្មែរញូរបស់លោកហេងឡុងបាទ លោកយឹមតាស្រងបានបញ្ជាក់ច្បាស់ច្បាស់ថាចំពោះដំណឹងលោកព្រះសវត្តចូលផលិតកម្មកាឡាក់ស៊ីបាទលេខនាវត្រាជាផ្លូវការក៏បានប្រកាសរួចមកហើយដែរហើយគាត់មកនេះក្នុងរយៈពេលតែ 5 ឆ្នាំប៉ុណ្ណោះប៉ុន្តែគ្មានកងត្រានោះទេបាទការចូលរួមនេះបាទធ្វើឡើងដោយពេញចិត្តរវាងគ្នានឹងគ្នាបាទ លោកបានបញ្ជាក់ថាបាទវាជាកិត្តិយសមួយសម្រាប់បាទផលិតកម្មកាឡាក់ស៊ីបាទលេខនាវត្រាគ្រប់និងរុកបាទនឹងរុកលោកផ្ទាល់បាទក្តីបាទគឺគាត់កិត្តិយសរងមួយនៅក្នុងផលិតកម្មកាឡាក់ស៊ីពិតជាបាទរីករាយយ៉ាងខ្លាំងណាស់ហើយវាជារឿងបាទលេខថាមិនគួរឲ្យឈឺណាបងប្អូន គឺលោកយឹមតាស្រងដែលគាត់និពន្ធដល់លបីម្នាក់បានគាត់បាននិយាយថាគាត់ធ្លាប់តែស្ដាប់បទចម្រៀងរបស់លោកព្រាបសវត្តតាំងពីតូចមកណាបាទពេលនេះគឺគាត់អ្នកនិពន្ធផ្ទាល់ឲ្យលោកព្រាបសវត្តផងដែរបាទនេះជារឿងអស្ចារ្យមួយបាទបាទយើងមិនធម្មតាទេបងប្អូនបាទនេះគឺជាប្រវត្តិសាស្ត្រហើយបើស្រុកខ្មែរហើយបងប្អូនដោយសារតែលោកព្រាបសវត្តដែលគាត់ផ្លាស់ទីរំនៅ បាទចូលផលិតកម្មថ្មីចេញពីដើរចេញពីហងមាសចូលផលិតកម្មថ្មីផងដែរបាទនេះគឺជាប្រវត្តិសាស្ត្រខ្មែរហើយបងប្អូនបាទតែអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាព្រមមាននេះជួបគ្នាព្រមមានជា